ហែលម៉ោង7ពេលនេះឮសលេងមកគ្រាប់តើអត់មានណាចាញ់ពីសាលាទេពេលឮម្ដងទៀតទៅចាញ់ពីសាលាទាំងអស់គ្នាតើខ្ញុំអត់ហ៊ានរត់ចោលម៉ែទេម៉ែក៏ថានាងនឹងឯងតើមុនម៉ែតើដល់ពេលនេះខ្ញុំអត់ហ៊ានរត់ចោលម៉ែទេខ្ញុំជួយយកនំដាក់ក្នុងកន្ត្រកឲ្យម៉ែទៅពេលជីអូវិញតើខ្ញុំស្នើឲ្យខ្ញុំខ្ញុំតាមផ្លូវអូនខ្ញុំស្នើឲ្យខ្ញុំកដោជឿមុខខ្ញុំស្នើពេលកាលថ្ងៃទី24តើកាត់បាញ់តើគ្រាប់ឆាកក៏តើខ្ញុំនឹកឃើញខ្ញុំស្នើទៀតឲ្យខ្ញុំក៏តស៊ូណាតាំងពីថ្ងៃ24រហូតមកដល់ពេលនេះក៏តស៊ូក្នុងចិត្តខ្ញុំខ្ញុំគឺឃើញតែឲ្យអ៊ំខ្ញុំនឹងវិរៈកងទឹកចូលមុខអត់ទេខ្ញុំអត់នឹកគិតហើយខ្ញុំរកគិតរឿងថ្ងៃខ្ញុំដេកនឹកគិតរឿងថ្ងៃខ្ញុំអត់នឹកឲ្យខ្ញុំបច្ច័យជូនពរដល់វរៈកងទ័ពក៏ដូចជាឪពុកបងប្អូនសាច់ញាតិឲ្យគាត់អង្គអាចក្លាហានការពារទឹកដីនាំសន្តិភាពជូនប្រជាពលរដ្ឋរបស់យើងវិញខ្ញុំជូនពរឲ្យគាត់អង្គអាចក្លាហានមានសុខភាពល្អសំណាងល្អឈ្នះមានសត្រូវទាំងអស់សូមឲ្យគាត់សូមឲ្យគាត់បានឲ្យឈ្នះចោលសៀមឲ្យបាននាងត្រឡប់ទៅរីកវិញទៅផ្ទះវិញជួបឲ្យនាងជួបអូននេះវិញជូនពរឲ្យបាំងទឹកយើងឈ្នះគ្រប់មានសត្រូវដែលឈ្លានពានទឹកដៃយើងឲ្យពេលបាញ់ទៅកុំឲ្យចំទីទិសដៅដែលសៀមវាទុកកំភ្លើងទុកគ្រាប់កុំឲ្យវាបាញ់យើងកើតជូនឲ្យមានសុខភាពប្រកងទឹករបស់យើងមានសុខភាពអស់ទាំងអស់គ្នាកុំមានណាបាត់បង់អាយុជីវិតទៀត មួយមានពាក្យពេចន៍អីសំណូមពរដល់ឆាកអន្តរជាតិឲ្យប្រទេសធំធំជួយរកយុត្តិធម៌ឲ្យកម្ពុជារបស់យើងនាងខ្ញុំសូមជូនពរសូមជូនជម្រាបដល់បរទេសអស់ជួយកម្ពុជាផងកម្ពុជាមិនចង់បានសង្គ្រាមទេចង់ត្រឡប់ទៅផ្ទះវិញចង់ជួបឪពុកវិញបងប្អូនសាច់ញាតិដូចដើមមិនចង់ចេះទេយ៉ា